ក៏និយាយពីប្រមុខរដ្ឋាភិបាលនៃប្រទេសអាស៊ានបានឯកភាពគ្នាទៅលើចំណុចជាច្រើនដើម្បីបន្តរសារការឯកភាពអាស៊ានបាទទោះធ្ងន់នៅក្នុងដំណាក់កាលណាមួយក៏ដោយបាទប្រមុខរដ្ឋាភិបាលអាស៊ានក៏បានលើកជោគបញ្ហាធំធំមកពិភាក្សាកំពុងតែកានឡើងកម្ដៅបាទដោយជាបញ្ហាតៃវ៉ាន់ បាបញ្ហាសង្គ្រាមរុស្ស៊ីអ៊ុយក្រែនក៏ដូចជាសម្ពត្តិចិនខាងត្បូងក្រោយពីកិច្ចប្រជុំជង្អៀតពេញមួយថ្ងៃបរតរដ្ឋមន្ត្រីកម្ពុជាអាស៊ានក៏បានអိုက်គភាពគ្នាលើចំណុចសំខាន់ៗជាច្រើនពាក់ព័ន្ធទៅនឹងកំណត់បដិបដាមរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីសម្ដៅធ្វើឲ្យអាស៊ានបាយតងកាត់បន្ថយការប្រព្រឹត្តធម្មពុលដោយអន្តរជាតិពិសេសអាស៊ានបានអိုက်គភាពនៅក្នុងការបន្តរសារអိုက်គភាពអាស៊ានទូទាត់នៅក្នុងដំណាក់ការណាក៏ដោយនៅក្នុងសនนิษធ ឯកឧត្តមកុងភ ූප រដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានមានប្រសាសន៍ថាបញ្ហាសំជោគជាសមាជិកទី11របស់ទីម៉ុលេស្តេប្រមុខរដ្ឋថាភិบาลអាស៊ានជំរុញឲ្យលេខាធិការដ្ឋានអាស៊ានពនលឿននៅក្នុងការធ្វើការវិយដំឡាយរួមនិងដាក់ជូនក្រុមប្រឹក្សាសម្របសម្រួលអាស៊ានដើម្បីពិនិត្យនិងផ្តល់ជាបាល់ដល់ថ្នាក់ដឹកនាំអាស៊ាននៅក្នុងកិច្ចប្រជុំលើកឯកទេសការខាងមុខនេះបាទរដ្ឋមន្ត្រីការបរទេស អ <laughs> ាស៊ានក៏បានកោតសរសើរចំពោះវឌ្ឍនភាពនៃការងារជាន់ខ្ពស់និងជាកិច្ចវិស័យរបស់ទីម៉ុលេស្តេចំពោះការចូលជាសមាជិកសទ្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការអាស៊ីអាគ្នេយ៍កិច្ចប្រជុំបានស្វាគមន៍ចំពោះសមាជិកសទ្ធិសញ្ញានេះដែលមានប្រទេសចំនួន6បានចូលរួមជាសមាជិកនៅក្នុងសទ្ធិសញ្ញានេះរួមមានដាណូម៉ាក់បូឡង់ក្រិចអូម៉ង់កាតានិងអារ៉ាប់រ៉ូមជាមួយនឹងការចុះហត្ថលេខានៅថ្ងៃនេះ ក្នុងការជំរុញធ្វើជាអ្នកគូតាមវិស័យជាមួយនឹងប្រជាអាស៊ានពាក់ព័ន្ធទៅនឹងបញ្ហាវិបត្តិសង្គ្រាមនៅអ៊ុយក្រែនប្រមុខរដ្ឋថាភិបាលអាស៊ានក៏បានឯកភាពគ្នាក្នុងការជំរុញឲ្យភាគីជម្លោះកាត់បន្ធូរបន្ថយភាពតានតឹងនិងជំរុញការផ្តល់ជំនួយមនុស្សធម៌ទៅដល់ប្រជាពលរដ្ឋដែលរងគ្រោះរដ្ឋមន្ត្រីកម្ពុជាអាស៊ានក៏បានអំពាវនាវឲ្យបញ្ចប់ជម្លោះនៅអ៊ុយក្រែនឲ្យបានឆាប់រហ័សដើម្បីផ្តល់ផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋនៅអ៊ុយក្រែននយោបាយរួមនិងនយោបាយដាច់ឡែកសម្រាប់ ព្រជាពរដ្ឋនៅលើពិភពលោកបានបដិស refract វិបត្តិធម្មពលស្បៀងអាហារសកលលោកនៅក្នុងបញ្ហាสมុតចិនខាងត្បូងវិញប្រមុខរដ្ឋថាពិភាក្សាអាស៊ានជំរុញឲ្យមានការដោះស្រាយដោយសន្តិវិធីឈរលើមូលដ្ឋាននិងគោរពគោលការណ៍ច្បាប់ដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិនិងជំរុញឲ្យមានប្រសិទ្ធភាពនៅ COC និងបញ្ចប់ឲ្យបានឆាប់នៅ DO ដោយឡែកចំពោះការឡើងកម្ដៅ នៅកតៃវ៉ាន់ប្រមុខរដ្ឋធម្មភាអាស៊ានក៏បានអំពាវនាវឲ្យភាគីពាក់ព័ន្ធទាំងអស់អត់ធ្មត់ឲ្យបានគពោះនឹងរោគដំណក់ស្ងាយដោយសន្តិវិធីការយល់ចិត្តគ្នាទៅវិញទៅមកនិងព្យាយាមឲ្យអស់ពីលទ្ធភាពដើម្បីកាត់បន្ថយនូវភាពតានតឹង